ជាបឋមខ្ញុំបកណាសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថរៈគ្រប់ព្រះអង្គសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជនជាតិខ្មែរជាទីស្រឡាញ់ជាពិសេសសូមគោរពជម្រាបសួរដល់សហព័ន្ធកីឡាបដាល់កម្ពុជាសូមគោរពជម្រាបសួរទៅដល់អឺបងប្អូនដែលជាគ្រូបង្វឹកនិងប្រធានក្លឹបជាពិសេសបងប្អូនដែលជាកីឡាករកីឡាការិនីទាំងអស់នៅក្នុងប្រទេសកម្ពុជារបស់យើងថ្ងៃនេះខ្ញុំចង់និយាយតាក់ទងជាមួយនឹងរឿងមួយគឺរឿងក្រមសីលធម៌របស់កីឡាករប្រហែលថ្ងៃនេះដែលសារមានវីដេអូបែកធ្លាយមួយចេញមកអំពីប្អូនប្រុសធឿនធារាដែលជាកីឡាករដកប្រដាល់កីឡាករប្រដាល់ដ៏ល្បីល្បាញបំផុតនៅប្រទេសកម្ពុជារបស់យើងនៅក្នុងអំឡុងពេលនេះតាក់ទងជាមួយនឹងការសែបនៅបារីអគ្គិសនីជក់បារីយើងនិយាយបារីអេឡិចត្រូនិកយើងនិយាយបាលីបារីមិនមែនបាលីនិយាយចង់ជាប់បងប្អូនតដិតថ្ងៃនេះអានតែចត់មុននឹងនិយាយចង់ជម្រាបសួរបងប្អូនថាកន្លែងខ្ញុំហាងលក់ម៉ូតូ LR មានបងលក់ម៉ូតូគ្រប់ម៉ូតគ្រប់ស៊េរី 100% បងប្អូនណាត្រឹមតម្លៃ 5000 ដុល្លារចុះគឺបងប្អូនមកយកម៉ូតូជិះមិនចាំបាច់សិក្សាអីច្រើនទេឯកសារងាយងាយមានអត្តញ្ញាណប័ណ្ណសភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែឬក៏លិខិតបើកប្រាក់ខែមកគឺបានដែរនៅទូទាំងប្រទេសកម្ពុជាអ្នកនៅភ្នំពេញក៏យកបានអ្នកនៅក្រៅខេត្តក៏យកបានអញ្ចឹងបើសិនជាបងប្អូនចង់បានម៉ូតូអាចតាក់ទងមកខាងខ្ញុំតាមរយៈអឺ Telegram តាមរយៈអីចឹងទៅបងប្អូនតាក់ទងជាមួយនឹងក្រមសីលធម៌របស់កីឡាករពិតជាសំខាន់ណាស់រឿងរ៉ាវនេះគឺជារឿងរ៉ាវមួយដែលកក្រើកហើយយើងមើលទៅវាហាក់ដូចជាធម្មតាហាក់ដូចជាសាមញ្ញទេក៏ប៉ុន្តែវាមិនមែនជារឿងធម្មតាដូចដែលបងប្អូនគិតទេហើយវីដេអូបែកធ្លាយនេះយើងមិនដឹងថាវីដេអូនេះជាវីដេអូចាស់ឬក៏វីដេអូថ្មីឬក៏គាត់បង្ហោះខ្លួនគាត់ឬក៏អ្នកដតីបង្ហោះទេស្រាប់តែចេញធឿនធារាមកឡើងអាណែលណែលឡើងកពើភើដោយកពើផើមកំពុងតែជក់បារីអេឡិចត្រូនិកហើយមានអ្នកណាទេនៅក្នុងនោះហើយការនិយាយស្ដីហ្នឹងក៏មិនសូវមានក្រមសីលធម៌ផងដែរប៉ុន្តែបើសម្រាប់ខ្ញុំខ្ញុំឲ្យតម្លៃលើក្រមសីលធម៌ខ្លាំងណាស់ប៉ុន្តែបើតាមដែលខ្ញុំគិតវិញអាហ្នឹងនិយាយទៅខុសឆ្គងយ៉ាងណាសូមអាដាមបងប្រធានសហព័ន្ធឬក៏បងលោកគ្រូអេពូថងខាងក្លឹបឬក៏បងប្អូនដែលស្រឡាញ់វិស័យកីឡាឬក៏អ្នកគ្រប់គ្រងបងអូនធឿនធារាទាំងអស់គ្នាខ្ញុំក៏ជាអ្នកគ្រប់គ្រងដូចគ្នាដែរមេត្តាអព្យាស្រ័យខ្ញុំជឿថាធឿនធារាមិនមែនទើបតែប្រើប្រាស់មិនមែនទើបតែប្រើប្រាស់លើកហ្នឹងទេមិនមែនទើបតែប្រើប្រាស់បារីអេឡិចត្រូនិកលើកហ្នឹងទេអាចប្រើប្រាស់ច្រើនដងហើយប៉ុន្តែគ្រាន់ថាវាអត់បែកធ្លាយឬក៏អត់មានអ្នកបង្ហោះអត់មានអ្នកអីចឹងទៅយកកាត់ន័យឲ្យខ្លីថាមនុស្សយើងគ្មាននរណាមួយដែលមិនធ្លាប់ខុសទេទាំងខ្ញុំទាំងគេទាំងកីឡាករទាំងសិល្បករសិល្បករនីទាំងមនុស្សទាំងឡាយក្នុងពិភពលោកនេះគ្មាននរណាមួយដែលអត់ធ្លាប់ខុសទេមិនមែនតែប្អូនធឿនធារាទេខ្ញុំក៏ធ្លាប់ខុសនៅនេះនៅនោះធ្លាប់ខុសក៏ប៉ុន្តែកំហុសខ្លះខុសហើយក៏ខុសទៅខុសហើយអ្នកខ្លះក៏ដឹងអ្នកខ្លះក៏មិនដឹងអ្នកខ្លះធ្វើអាក្រក់ប៉ុន្តែនៅមុខនៅខាងមុខវាំងននដើរតួជាមនុស្សល្អដើរតួជាអ្នកជួយសង្គមដើរតួអីប៉ុន្តែនៅខាងក្រោយវាំងននគឺជាបិសាចជញ្ជក់ឈាមគឺជាបិសាចជញ្ជក់ឈាម ប្រជាពលរដ្ឋរាប់លានអ្នកក៏មានដែរអាហ្នឹងអញ្ចឹងប៉ុន្តែកំហុសខ្លះក៏វាអាចប៉ះពៅបានកំហុសខ្លះក៏មិនអាចប៉ះពៅបានកំហុសខ្លះអ្នកខ្លះគាត់មានលុយមានបុណ្យមានស័ក្តិមានអំណាចមានកិត្តិយសគាត់អាចបិទបាំងរហូតអស់មួយជីវិតចឹងទៅតែអ្នកខ្លះទៀតដោយមានការចំណែននិន្ទាស្អប់ខ្ពើមពីមជ្ឈដ្ឋានជុំវិញឬក៏អ្នកនៅជិតខ្លួនហ្នឹងសម្បីកំហុសតូចមួយក៏គេយកមកពង្រីកពងប៉ោងធ្វើជាកំហុសធំដែរប៉ុន្តែរឿងរ៉ាវបងអូនធានធឿនធារានេះវាយើងថារឿងរ៉ាវនេះតូចក៏ថាបានធំក៏ថាបានប៉ុន្តែជាកិត្តិយសតិចទៀតខ្ញុំនឹងលើកជាចំណុចត្រួសត្រាសមកឲ្យបងប្អូនពិចារណាតាមខ្ញុំស្ដាប់សារព័ត៌មានមួយគាត់ទំនាក់ទំនងទៅអាដាមប្រធានសហព័ន្ធគាត់ថាអាដាមប្រធានគាត់កំពុងតែពិនិត្យទៅលើករណីរឿងហ្នឹងថាតើការប្រើប្រាស់ហ្នឹងយ៉ាងម៉េចព្រោះកីឡាករលំដាប់ជួរមុខទាំងមូលកីឡាករប្រភេទណាក៏ដោយគឺមិនប្រើប្រាស់នៅគ្រឿងញៀនទេបារីហ្នឹងគេហៅថាគ្រឿងញៀនហើយព្រោះអាហ្នឹងអត់បានវាមានអាសារធាតុញៀននៅក្នុងហ្នឹងធ្វើឲ្យយើងចង់ប្រើប្រាស់ទៀតធ្វើឲ្យយើងនឹងឯងខ្សោយសុខភាពធ្វើឲ្យយើងឆាប់ហត់ឆាប់អីជាពិសេសកីឡាជាពិសេសអ្នកប្រដាល់អ្នកដែលប្រើកម្លាំងខ្លាំងអ្នកដែលត្រូវការកម្លាំងដោយប្អូនធឿនធារានិងកីឡាករផ្សេងៗហ្នឹងគឺមិនគួរប្រើប្រាស់គ្រឿងស្រវឹងមិនគួរប្រើប្រាស់ឬក៏មិនគួរទទួលទានបារីទេព្រោះវាប៉ះពាល់សុខភាពយើងសំខាន់ណាស់សុខភាពនេះកាត់ថ្លៃអត់បានទេប្អូនអញ្ចឹងក្នុងនាមខ្ញុំជាប្អូនក្តីជាបងក្តីសូមផ្ដាំទៅដល់កីឡាករទាំងឡាយកុំឲ្យយកតែមុខអតិថិជនកុំឲ្យយកតែមុខអ្នកគាំទ្រយកតែប្រាក់រង្វាន់ប្រាក់លើកទឹកចិត្តហើយទៅផ្ទះវិញឬកុំឲ្យវាយតាមចង់ណាឬក៏វាយតាមរង្វាន់វាយតាមគេតាមឯងធ្វើអីមួយធ្វើឲ្យប្រកបដោយប្អូនធឿនធារាចឹងប្អូនឡើងម្ដងហើយធ្លាក់វិញធ្លាក់ហើយឡើងខ្លាំងទៀតតាំងពីឈ្នះសៃយកមកគូឡើងខ្លាំងមែនទេរហូតដល់ស្រុកខ្មែរគេឲ្យតម្លៃថាប្អូនគឺជាអ្នកប្រដាល់ជួរមុខតំណាងជាតិគឺជាស្ដេចប្រដាល់នៅស្រុកខ្មែរហ្នឹងមនុស្ស16 17លានអ្នកគេគិតអញ្ចឹងអញ្ចឹងគេគិតថាប្អូននោះជាមនុស្សជាកីឡាករម្នាក់ដែលលើកមុខលើកមាត់លើកកិត្តិយសឲ្យជាតិវប្បធម៌របស់យើងប្រពៃណីរបស់យើងហើយបើយើងប្រៀបធៀបជាមួយនឹងកីឡាករប្រទេសផ្សេងផ្សេងទៀតកីឡាករបាល់ទាត់ក៏ដោយកីឡាករបដាល់ក៏ដោយគេជួយជាតិជួយសង្គមគេច្រើនណាស់បងប្អូនគេជួយសង្គមជួយជាតិគេច្រើនណាស់ប៉ុន្តែដោយសារសេដ្ឋកិច្ចដោយសារតែធនធានកីឡាករនៅស្រុកខ្មែររបស់យើងបានតែមកគ្រប់បានតែមហូបនោះគឺថាសំណាងណាស់ទៅហើយប៉ុន្តែសម្រាប់ប្អូនធឿនធារាខ្ញុំគិតថាប្អូនក៏សមរម្យជីវភាពការរស់នៅហ្នឹងគឺសមរម្យហើយកុំភ្លើតភ្លើនគេគាំទ្រប្អូនគេស្រឡាញ់ប្អូនគេឧបត្ថម្ភប្អូនដោយសារអីប្អូនធ្វើឲ្យគេគាំទ្រប្អូនជាខ្មែរប្អូនជាកីឡាករដែលនៅក្នុងដួងចិត្តខ្មែរតែបើធ្វើឲ្យគេអស់ចិត្តធ្វើឲ្យគេអស់សទ្ធាហើយប្អូនក៏ធ្លាក់ទៅតាមនឹងដែរអាហ្នឹងចឹងចំណុចដែលប្អូនមានបងលើកទី1ធឿនធារាជាកីឡាករលំដាប់ប្រទេសជួរមុខបងប្អូនយើងគិតមើលថានៅស្រុកខ្មែរយើងនេះបន្ទាប់ពីរៀមច្បងមកដែលគាត់ចូលអត្រែតគាត់វាយលែងកើតមកអ្នកណាដែលវាយឈ្នះកីឡាករល្បីៗនៅបរទេសខ្លាំងដូចធឿនធារាដូចព្រំសំណាងដូចអីហ្នឹងគឺថាមានតែគាត់ហ្នឹងហើយគាត់វាយឈ្នះវាយរ៉ាប៉ុន្តែវគ្គមុននេះប្រហែលថ្ងៃមុននេះធឿនធារាឈ្នះនេះឈ្នះទាំងវេទនាបំផុតឈ្ន ឈ្នះបន្ទុកទាំងវេទនាបំផុតហើយធ្វើឲ្យអ្នកគ្រប់គ្រងអស់កម្លាំងចិត្តបាក់ទឹកចិត្តខ្លាំងណាស់ប៉ុន្តែគេយល់ថាធឿនធារាឈឺគេយល់ថាធឿនធារានឹងឯងជួបរបស់ពិតរបស់ខ្លាំងគេយល់ថាប្អូននឹងឯងមានបញ្ហាសុខភាពមែនប៉ុន្តែមួយរយៈក្រោយនេះមួយអាទិត្យពីរអាទិត្យក្រោយមកនេះត្រាប់តែប្អូនមានបញ្ចេញវីដេអូប្រើប្រាស់បារីអគ្គិសនីបារីអេឡិចត្រូនិកហ្នឹងមកគេអស់ទឹកចិត្តស្រឡាញ់អស់ទឹកចិត្តគោរពប្អូនប៉ុន្តែសម្រាប់មនុស្សដែលយល់ដូចបងសម្រាប់អ្នកដទៃទៀតដែលគេមានចំណេះដឹងគេយល់គេស្រឡាញ់គេចេះបែងចែកដឹងខុសដឹងត្រូវល្អគេអត់អីទេគេគ្រាន់តែថាគេជួយពញ្ញាក់ស្មារតីប្អូនមកវិញអាហ្នឹងធ្វើអីក៏ដោយប្អូនត្រូវគិតថាប្អូនជាកីឡាករជួរមុខលំដាប់ប្រទេសណាមួយទៀតប្អូនជាកីឡាករកីឡាបដាល់ប្អូនជាកីឡាបដាល់តំណាងប្រទេសតំណាងប្រទេសខ្មែរគីឡូប្រហែលប្អូនត្រូវទៅវាយក្រៅប្រទេសត្រូវទៅវាយក្រៅប្រទេសឬក៏បរទេសមកវាយជាមួយគឺប្អូនជាអ្នកតំណាងប្រទេសជាតិយើងដើម្បីយកជ័យជំនះឲ្យខ្មែរយកជ័យជំនះឲ្យគុណខ្មែរយកជ័យជំនះឲ្យសហព័ន្ធព្រោះជាប្អូនជាកីឡាដែលតំណាងឲ្យប្រទេសតែបើសិនជាប្អូនទៅប្រព្រឹត្តទង្វើបែបហ្នឹងហើយបងជឿថាមិនមែនទៅម្ដងទេច្រើនដងហើយគ្រាន់តែថាវាអត់បែកធ្លាយអីចឹងទៅតែប្អូនកែមកវិញបងណាកែប្រែមកវិញមួយទៀតតកតងជាមួយនឹងអឺខ្ញុំស្នើទៅខាងសហព័ន្ធគ្រប់គួរពង្រឹងគួរមានវិន័យគួរមានការឆែកសុខភាពទៅដល់កីឡាករទាំងអស់ជាប្រចាំសប្តាហ៍ឬក៏ប្រចាំខែតកតងទៅលើការប្រើប្រាស់សារធាតុញៀនអីចឹងទៅបរិយមិនមែនគ្រឿងញៀនគ្រឿងអីទេឬក៏ការទទួលទានគ្រឿងស្រវឹងអីចឹងគួរតែរឹតបន្តឹងគួរតែថែរក្សាសុខភាពកីឡារបស់យើងឲ្យបានល្អហើយដាក់បញ្ញត្តិឬក៏ដាក់ច្បាប់បទវិន័យទៅដល់ក្លឹបទាំងឡាយដែលគាត់បើកក្លឹបហ្វឹកហាត់ឲ្យមើលការខុសត្រូវកីឡារបស់យើងឲ្យបានល្អអានឹងខ្ញុំសំណូមពរអញ្ចឹងប៉ុន្តែខ្ញុំជឿថាខាងសហព័ន្ធគាត់ធ្វើរួចអស់ហើយរឿងរ៉ាវតិចតួចឆក់ល្វែងនេះវាគ្រាន់តែជារឿងរ៉ាវតិចតួចតែយើងអាចកែប្រែគ្នាបានអានឹងអញ្ចឹងប៉ុន្តែរឿងរ៉ាវវាផ្ទុះហើយក៏យើងលើកមកជួយដាស់តឿនគ្នាជួយក្រើនរំលឹកគ្នាហើយមួយទៀតធឿនធារាបានបំបាក់ទឹកចិត្តបានសម្លាប់ទឹកចិត្តប្រជាពលរដ្ឋ17លានអ្នកជាងជាពលរដ្ឋខ្មែរ17លានអ្នកជាងនៅថៃផងនៅក្រៅប្រទេសផងដែលគ្រប់គ្រងដែលស្រឡាញ់លើកទឹកចិត្តដាច់យប់ដាច់ថ្ងៃតាមដានមើលប្អូនគ្រប់គ្រងប្អូនចាំលើកទឹកចិត្តដល់ប្អូនរាល់ការប្រកួតម្ដងម្ដងពលរដ្ឋខ្មែរយើងច្រើនណាស់ដែលលើកទឹកចិត្តប្អូនអញ្ចឹងបើសិនជាប្អូនធ្វើបែបនេះវាទៅជារឿងមួយដែលសម្លាប់ទឹកចិត្តបំបាក់ទឹកចិត្តដល់បងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងអញ្ចឹងបងប្អូនប្រជាពលរដ្ឋជាង17លានអ្នកគ្រប់គ្រងប្អូនស្រឡាញ់ប្អូនប្អូនគួរណាស់តែលើកទឹកចិត្តគាត់ដោយការខិតខំប្រឹងប្រែងហ្វឹកហាត់ដោយការថែទាំសុខភាពដោយការមើលថែខ្លួនឲ្យបានល្អដោយការពង្រឹងការហ្វឹកហាត់របស់ខ្លួនឲ្យខ្លាំងឲ្យពូកែឲ្យក្លាយជា King of Boxing ថាស្ដេចបដាល់នៅស្រុកខ្មែររបស់យើងអាហ្នឹងបើអាចធ្វើបានកុំសម្លាប់ទឹកចិត្តប្រជាពលរដ្ឋបងប្អូនអញ្ចឹងដោយបងថាអញ្ចឹងមួយចំណុចទៀតគ្មានណាដែលមិនចេះខុសទេបងអូនហើយវីដេអូហ្នឹងក៏យើងអត់ដឹងពេលខ្លះបងអូនធឿនធារាគាត់ថតរឿងអប់រំអីក៏មិនដឹងក៏យើងអត់ដឹងថាវីដេអូយ៉ាងម៉េច ប៉ុន្តែអត់ទាន់ឃើញប្អូនចេញការបកស្រាយណាហើយអ្វីដែលយើងលើកឡើងនេះក្នុងនាមជាអ្នកខ្មែរគ្នាឯងក្នុងនាមជាអ្នកគ្រប់គ្រងប្អូនក្នុងនាមជាអ្នកស្រឡាញ់នៅវិស័យបដាល់គុណខ្មែរព្រោះជាវប្បធម៌ប្រពៃណីដូនតារបស់យើងតាំងពីយូរហើយថែរក្សានៅពិភពលោកនេះសំបីតែប្រទេសជិតខាងក៏ចម្លងពីយើងទៅដែរយកពីយើងទៅដែរគ្មាននរណាមានទេក្បាច់គុណបុកតោនេះគ្មានមានតែខ្មែរយើងបដាល់ទេហើយប្រទេសជិតខាងយកទៅប្រើដែរយើងគិតមើលយើងពិសេសប៉ុណ្ណាអញ្ចឹងកែខ្លួនអូនអ្វីដែលបងលើកឡើងអ្វីដែលប្រជាពលរដ្ឋលើកឡើងអ្វីដែលអ្នកគ្រប់គ្រងលើកឡើងមិនមែនគេស្អប់មិនមែនគេខ្ពើមទេគឺគេស្រឡាញ់បានគេលើកឡើងហើយគេចង់ឃើញប្អូនល្អអត់ចង់ឃើញប្អូនជួបបញ្ហាទាំងដែលប្អូនធ្វើខុសទេមួយទៀតខ្ញុំសំណូមពរទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងអ្នកដែលគ្រប់គ្រងប្អូនកុំឲ្យស្អប់គាត់កុំឲ្យជេរគាត់កុំឲ្យប្រមាថគាត់ទោះបីជាគាត់មានជួបបញ្ហាបែបហ្នឹងឬក៏គាត់ប្រព្រឹត្តបែបហ្នឹងប៉ុន្តែនៅលើកទឹកចិត្តគាត់ឲ្យតម្លៃគាត់ជួយនាំគ្នាគ្រប់គ្រងគាត់ឲ្យធ្វើល្អឡើងវិញឲ្យខំប្រឹងហ្វឹកហាត់ឲ្យខំប្រឹងកែខ្លួនឡើងវិញកុំឲ្យធ្វើអញ្ចឹងទៀតជួយដាស់តឿនគ្នាមិនមែនឃើញគ្នាខ្លាំងបកែអូ idol idol អញនរណាគេក៏ idol ដែរស្រឡាញ់គ្រប់គ្រងឲ្យតែចាក់ទៅឈ្នះតែដល់គ្នាជួបបញ្ហាអញ្ចឹងស្អប់ពើមគ្នាអត់កើតទេអាហ្នឹងមិនមែនហៅថាគ្រប់គ្រងមិនមែនហៅស្រឡាញ់ទេគឺគេហៅថាជន់បង្លិចអញ្ចឹងយើងនាំគ្នាគ្រប់គ្រងគាត់ឲ្យធ្វើល្អឡើងវិញនឹងចំណុចខ្លះខ្លះដែលខ្ញុំលើកឡើងមានតែប៉ុណ្្នឹងខ្ញុំជឿថាមានអ្នកលើកឡើងច្រើនទៀតហើយហើយខ្ញុំអត់ចង់និយាយអំពីផលប៉ះពាល់អីច្រើនទេគ្រាន់តែថាចេះវាជាគំរូអាក្រក់ដល់បងប្អូនកីឡាករផ្សេងទៀតកីឡាបដាល់ផ្សេងទៀតវាជាគំរូអាក្រក់ដល់អឺមជ្ឈដ្ឋានខាងក្រៅជាពិសេសវាជាទង្វើអាក្រក់មួយដែលជះឥទ្ធិពលដល់ប្រទេសជិតខាងដែលគេមានកម្មវិធីបដាល់ដូចយើងដែរឬក៏គេអ្នកបដាល់ដូចយើងដែរណាគេមើលងាយខ្មែរគេប្រមាថដល់ប្រទេសយើងអញ្ចឹងទៅថាកីឡាយើងចេះចេះប៉ុន្តែមិនអីទេបងអូនជឿបងកែខ្លួនឡើងវិញធ្វើខ្លួនឲ្យបានល្អហើយខ្ញុំនៅតែលើកដៃសំពះដល់សហព័ន្ធដល់បងប្អូនជនរួមជាតិខ្មែរទាំងអស់ទាំងក្លឹបទាំងអីនាំគ្នាជួយគ្រប់គ្រងនាំគ្នាជួយជួយគ្នាកុំឲ្យជន់បន្លិចគ្នាឡើងវិញលើកទឹកចិត្តគ្នាឡើងវិញដើម្បីឲ្យសង្គមយើងមួយនេះពោពេញទៅដោយមនុស្សខ្លាំងមនុស្សប្រកែមនុស្សអស្ចារ្យហើយមនុស្សធ្វើខុសហើយចេះកែវិញបើយើងឃើញខុសជន់បន្លិចយើងរកមនុស្សល្អលែងបានហើយអញ្ចឹងខុសឆ្គងយ៉ាងណាសូមអធិស្ឋានដល់អាដាមលោកជំទាវបងប្អូនជនរួមជាតិខ្មែរទាំងអស់ជាពិសេសសហព័ន្ធជាពិសេសគុណខ្មែរក្រែងប៉ះពាល់តម្លៃណាមួយមិនសមរម្យនៅក្នុងការចូលរួមក៏សូមអធិស្ឋានផងអញ្ចឹងអរគុណច្រើនហើយមួយទៀតផ្ដាំទៅបងប្អូនធឿនធារាកែខ្លួនបងណាកែខ្លួនហើយថ្ងៃណាមួយហាងម៉ូតូបងនឹងមានឱកាសនឹង sponsor ទៅខាងប្អូនណាអញ្ចឹងអរគុណច្រើនសូមគោរពលា